អណិតណាស់ស្ពាយងាយជាអ្នកមេម៉ាយសុនស្រីពេជ្រប្រឹងទាំងឈឺដើម្បីកូនទាំងពីររហូតមកដល់ពេលនេះប្រមាណជា3ឆ្នាំហើយដែលតារាចម្រៀងសុនស្រីពេជ្របានស្ពាយងាយជាអ្នកមេម៉ាយនិងទទួលបន្ទុកចិញ្ចឹមកូនទាំងពីរដែលពេលនេះកូនប្រុសស្រីទាំងពីររបស់នាងក៏បានចូលរៀនដែរហើយអ្វីដែលគួរឲ្យកត់សម្គាល់ថ្មីៗនេះសុនស្រីពេជ្របានត្អូញត្អែថាខំប្រឹងទាំងឈឺដើម្បីកូនកូនទាំងពីរបើទោះមិនមានវត្តមានស្វាមីនៅក្បែរជាច្រើនឆ្នាំតែសុនស្រីពេជ្របានដើរតួនាទីជាឪពុកផងនិងម្ដាយផងសម្រាប់កូនប្រុសស្រីទាំងពីរនាក់របស់នាងយ៉ាងណាមិញថ្មីៗនេះតារាចម្រៀងសម្លេងផ្អែមពីរូបរូបនេះបានអះអាងថាខំប្រឹងទៅច្រៀងទាំងឈឺដើម្បីប្រុសក្មេងនិងស្រីក្មេងទាំងពីរនាក់ការលើកឡើងរបស់សុនស្រីពេជ្របានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមក៏ដូចជាអ្នកគាំទ្រមានការអាណិតនិងផ្ដល់កម្លាំងចិត្តឲ្យនាងគ្រប់គ្រប់គ្នាសុនស្រីពេជ្រធ្លាប់និយាយថានាងរឹកមាំបែបនេះដោយសារតែកូនកូនទាំងពីរនាក់ព្រោះពួកគេជាអ្វីៗគ្រប់យ៉ាងរបស់នាងទោះជាមានរូបរាងស្រស់ស្អាតនិងជាតារាចម្រៀងដែលមានសម្លេងផ្អែមពីរោះក៏ពិតមែនតែសុនស្រីពេជ្រហាក់មិនមានភាពជោគជ័យនៅក្នុងជីវិតស្នេហាឡើយគិតមកដល់ពេលបច្ចុប្បន្ននេះនាងបរាជ័យស្នេហាដល់ទៅពីរលើកទៅហើយសប្តាហ៍ថ្ងៃសុនស្រីពេជ្រកំពុងរស់នៅជាមួយកូនកូនដ៏គួរឲ្យស្រឡាញ់ទាំងពីរនាក់ដែលសុទ្ធតែប្រើប្រាស់នាមត្រកូលរបស់នាងកន្លងមកតារាចម្រៀងដែលជាកូនស្រីរបស់តារាកំប្លែងលោកតាសង្ស៊ីធ្លាប់និយាយថានាងឈប់គិតហើយរឿងស្នេហា